បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំប្រាប់ទៅដល់ដំណឹងដល់បងប្អូនទាំងអស់គ្នាទាក់ទងនឹងវគ្គសិក្សាបាទវគ្គសិក្សាហ្នឹងដែលយើងត្រូវសិក្សានៅក្នុងFacebook group អញ្ចឹងក្នុង Facebook group ហ្នឹងមានបង្រៀនវគ្គសិក្សាវគ្គ basic ទាក់ទងមូលដ្ឋានគ្រឹះប្រព័ន្ធវិទ្យា motor អញ្ចឹងបងប្អូនដែលទើបចាប់ផ្ដើមរៀនអគ្គិសនីឬក៏បងប្អូនដែលចង់ចេះទាក់ទងនឹងប្រព័ន្ធវិទ្យាអាចចូលទៅសិក្សាបានដោយខ្ញុំបង្កើតវីដេអូតាមលំដាប់លំដោយនៃមេរៀនពីវគ្គដំបូងរហូតដល់វគ្គអនុវត្តបាទអញ្ចឹងដើម្បីឲ្យបងប្អូនកាន់តែច្បាស់នៅក្នុង group ហ្នឹងគឺខ្ញុំធ្វើមេរៀនតាម step by step បាទមេរៀនតាមលំដាប់លំដោយសម្រាប់ចែករំលែកនៅក្នុងហ្នឹងហើយមួយវគ្គហ្នឹងគឺគិតតម្លៃ$30បាទ$30ដែលបងប្អូនចូលនៅក្នុង group ហ្នឹងហើយរៀនអត់ដែលកំណត់រៀនពេលណាក៏បានដែរដែលបងប្អូនទំនេរអាចចូលទៅក្នុង group ហ្នឹងទៅមើលមេរៀនដែលខ្ញុំដាក់តាមលំដាប់ដោយមេរៀនទី1មេរៀនទី2វីដេអូទី1វីដេអូទី2ទី3ចុចចឹងទៅបាទហើយមួយវគ្គហ្នឹងតែ$30ទេហើយយើងចូលរៀនអត់ដែលកំណត់នៅក្នុងហ្នឹងជាក់ទិញវគ្គហ្នឹងជាវគ្គ basic បាទ basic ណាហើយនៅពេលដែលបងប្អូនចង់តាក់ទងគឺ join នៅក្នុង group នេះមកនេះខ្ញុំបានផុសហើយនេះបាទ Facebook ខ្ញុំមាន2ទី1ដូចសារ៉ិតទី2រិទ្ធី DSR បាទ DSR អញ្ចឹងខ្ញុំផុសក្នុងហ្នឹងនេះវគ្គសិក្សាមូលដ្ឋានគ្រឹះអគ្គិសនីណាបាទអញ្ចឹងតម្លៃ$30បងប្អូនអាចចាប់អារម្មណ៍អាចតាក់ទងតាមលេខក៏បានតាម Telegram ក៏បានឬក៏ឆាតតាម Facebook ខ្ញុំនឹងផ្ទាល់តែម្ដងក៏បានដែរបាទអញ្ចឹងមកវគ្គសិក្សាហ្នឹងគឺច្រើនបាទបងប្អូនចូលរៀនពេលណាក៏បានដែរហើយមានវីដេអូបន្តហើយចម្ងល់អីអាចសាកសួរនៅក្នុង group នៅពេលដែលបងប្អូនមើលវីដេអូមានចម្ងល់កន្លែងណាមួយអាចសួរខ្ញុំនៅក្នុង group តែម្ដងបានអញ្ចឹងណាហើយមួយវគ្គហ្នឹងតែ30ទេបងប្អូនអាច stand by នៅក្នុង group នឹងរហូតអញ្ចឹងហើយបើចាប់អារម្មណ៍ complex នេះតាក់ទងឬក៏ join group Telegram ទៅខ្ញុំនៅក្នុង group ហ្នឹងហើយលេខទូរស័ព្ទខ្ញុំហ្នឹងហើយឬក៏ឆាតមកផ្ទាល់ក៏បានដែរបាននៅពេលដែលបងលុយហើយខ្ញុំ add ចូល group មួយទៀតបាទអញ្ចឹង$30សម្រាប់បងប្អូនរៀនគឺប៉ុណ្ណឹងមកល្មមរៀនតាមអនឡាញអញ្ចឹងណាហើយរៀនបានរហូតទៀតហើយមួយទៀតបងប្អូនអាចទៅមើល channel ខ្ញុំណា channel ខ្ញុំនៅក្នុងហ្នឹង channel ខ្ញុំ SR Electricity ហ្នឹងគឺខ្ញុំម្ចាស់ channel YouTube ហ្នឹងអញ្ចឹង YouTube យើងអត់បានធ្វើតាមលំដាប់លំដោយសម្រាប់អ្នកទាំងអស់គ្នាទេអញ្ចឹងយើងធ្វើតែបាទសួស្តីនៅក្នុងខ្ញុំដើម្បីចែកចាយអញ្ចឹងណាតែបើយើងចូលក្នុង group វាបាក់អញ្ចឹងពីមុនមកយើងពេញតឡើងកុងតាក់ឆ្លងឆ្លើយមានថាកុងតាក់2វិជា1បាទដែលរៀនពេញយើងទៅឡើងបានខ្ញុំបង្ហាញតែ2វីដេអូហើយអញ្ចឹងបញ្ចប់វីដេអូនេះខ្ញុំបង្ហាញពីកុងតាក់ឆ្លងឆ្លើយដូចគ្នាប៉ុន្តែប្រើកុងតាក់3វិជា1នេះតម្លើងទូឲ្យគេបានហើយកុងតាក់3វិជា1អាចជួសជុលឲ្យរកកំហុសតម្លើងខ្ញុំតម្លើងមានកុងតាក់ពីប្រភេទដែលផ្សេងដែលយើងរៀនទី1តាក់ទងការកុងតាក់តម្លើងប្រព័ន្ធវិទ្យាអញ្ចឹងក្បាលហ្នឹងខ្ញុំយកនេះតាក់ជើង4 channel ចូល2ជើង2បាទបន្ថែមហើយកុងតាក់កាកបាទនេះវាមានយូរខ្ញុំធ្វើវីដេអូពីប្រភេទទេអញ្ចឹងមកប្រភេទទៀតនេះដូចគ្នាទេបាទសតអញ្ចឹងដំណើរការដូចគ្នាយើងមើលបន្តិចនេះមាននេះបាទចុចមួយដូចគ្នាគាត់មួយចុចតូចមួយចុចធំបាទហើយបើបងប្អូនចង់កាន់តែច្បាស់មានតែ join group ដើម្បីរៀនទេដើម្បីចេះលឿនបាទជួយយើងមើលនេះមកចុចបិទបើកមួយដូចគ្នាទេអញ្ចឹងគ្រាន់តែជើងវាខុសគ្នានេះជើងច្រើនហ្នឹងណាបាទពីអ្នកមកយើងនេះធ្លាប់តែស្គាល់អានេះមែនទេចាក់តបប្រព័ន្ធជាស្គាល់នេះមួយទៀតទីសាសជាប់ហ្នឹងអញ្ចឹងអាហ្នឹងវាមានពាក្យរបស់វាមានខំដើរចាយពីបងប្អូនមើលក៏អស់ដែរមាន L1 L2 ខំ1ខំ2ហើយ L12 L22 មានតែប៉ុណ្ណេះ L21 នេះ L11 បាទអញ្ចឹងយើងធ្វើការភ្ជាប់គ្នាណាដំបូងឡើយយើងភ្ជាប់អានេះមុនឲ្យយើងចេះ